ប្រឹងប្រែងស្វែងរកបុណ្យកុសលសំបុណ្យជាទីពឹងសម្រាប់ដំណើរជីវិតរបស់ខ្លួនអត់មានញាតិមិត្តសន្តានបងប្អូនណាដង្ហែជូនទៅទេមានតែបុណ្យកុសលហ្នឹងអញ្ចឹងក៏រស់នៅជាសុខជាមួយគ្នានឹងការបំពេញបុណ្យកុសលហ្នឹងពុទ្ធបរិស័ទយើងពុទ្ធាំងសរណង្កិច្ឆាមិធម្មំសរណង្កិច្ឆាមិសង្ឃំសរណង្កិច្ឆាមិទៅទោះជាចាស់ទៅឈឺទុកលំបាកអីក៏យើងអត់ធន់ទៅយើងយល់ដង្ហើមចេញដង្ហើមចូលទៅយើងមិនយល់ដល់មួយថ្ងៃក៏ដោយដង្ហើមចេញយើងពុទ្ធាំងសរណង្កិច្ឆាមិដង្ហើមចូលមកធម្មំសរណង្កិច្ឆាមិក៏ដែរគ្រាន់តែមួយរយៈពេលប៉ុណ្ណឹងគឺមើលមត្តកុណ្ឌលីប្រហែលដង្ហើមទៅគ្រាន់តែបែរពីអញ្ចឹងមកដឹងតែព្រះសម្មាសម្ពុទ្ធជ្រះថ្លានឹងព្រះអង្គតាមរយៈឆាប់ពន្ធរាំងសីហ្នឹងស្លាប់ទៅបដិសន្ធិនៅទេវលោកឋានតាវតឹងហើយតិហេតុកៈបដិសន្ធិទៀតត្រឡប់មកវិញនាំអតិនបពកៈព្រាមមកស្ដាប់ពធព្រះអង្គមโนពពាំងកមាធម្មាមโนសេដ្ឋាមโนមយាមនសាជេប្រសន្នេនៈធាសតិវាករោតិវាតតោណੰសុខមនវេតិឆាយាវៈអនុបាយនីណាតែចិត្តជ្រះថ្លាហើយគឺថាល្អហូខែមកក៏សម្រេចសោតាបត្តផលទៅអាហ្នឹងមត្តកុណ្ឌលីមកគ្រាន់តែបែរពីអញ្ចឹងឈឺចិត្តស្លាប់អីនោះខំប្រឹងបែរមកមើលពន្លឺហ្នឹងដឹងតែព្រះអង្គព្រឹបអត់ទាំងបានលើកដៃសំពះផងចាហើយក៏បាត់បង់ជីវិតទៅហើយចូលយើងមកដង្ហើមចេញមកដង្ហើមចូលយើងពុទ្ធានុសតិរហូតអញ្ចឹងកុំកុំកុំទេរស់ស្លាប់អូយឈឺស្លាប់ទៅវាស្រួលជាងអាហ្នឹងមកពីយើងអត់ដឹងថាដែលយើងនៅរស់នេះមកដង្ហើមមកដង្ហើមនេះយើងចម្រើនបណ្ណាពុទ្ធានុសតិនេះនឹកសិលទៀតនេះអញ្ចឹងទោះជាឈឺលំបាកអីប៉ុន្តែយើងអត់ធន់តាមហ្នឹងទៅបើយើងអត់នឹកថាអ្វីសំខាន់សម្រាប់ជីវិតអានឹងយើងចេះទេរស់ស្លាប់ហើយស្លាប់ទៅវាស្រួលអើចេះវាឈឺវាលំបាកអីបើយើងនៅជាវាធ្លាប់ជាមកហើយដល់តែឈឺវាលំបាកប៉ុន្តែលំបាកប៉ុណ្ណឹងវាមិនដូចអបាយភូមិទេមួយថ្ងៃគេចាក់300លំពេងស្មើនឹងដុំថ្មតូចមួយនឹងបាតប្រហោះព្រះអង្គឯណាទុកក្នុងនរកដូចស្ដេចភ្នំហែមពៀនព្រះអង្គសម្ដែងក្នុងពលៈបណ្ឌិតសោតបីដកលេខ27ហើយយើងទៅត្រូវមកលំពេងអីវាមិនបានទេទោះជាយើងឈឺអីយ៉ាងម៉េចបើយើងដល់មកភាវនានឹកគុណព្រះសម្មាសម្ពុទ្ធទៅដឹងតែមហាកុសលជ្រះថ្លាយើងមានសទ្ធាមានបញ្ញាជ្រាបគុណរបស់ព្រះអង្គហ្នឹងអញ្ចឹងយើងអត់ធន់បានហើយចាំស្លាប់តាមស្រួលអញ្ចឹងទៅមិនបាច់ទេរស់ស្លាប់ទេអាហ្នឹងដែលយើងចាស់ចាស់ណាឈឺអីលំបាកអីមិនបាច់អ៊ូអតំទេ។